ាដៃឈ្មោះថា Somewhere ដែលផ្ដោតសំខាន់ទៅលើជីវិតពិតរបស់មនុស្សដែលជួបប្រទះនៅទូបបិសោតពីទីកន្លែងមួយដែលគេទើបតែជួបទៅលើដំបូងហើយតើគេជួបប្រទះនៅអារម្មណ៍អ្វីខ្លះបបិសោតអ្វីខ្លះដែលធ្វើឲ្យគេជំរុញចិត្តតាមក្បាច់នៃកាយវិការ